អ្នកគ្រូអាចផ្ទេរដឹកពីកាយមួយទៅកាយមួយបានបានតើលោកគ្រូមានប្របាក់អីស្រួលចាពួកអីយើងគ្រាន់ចាក់ទឹកអញ្ចឹងចាឥឡូវមើលនៅក្នុងកាយនេះអញ្ចឹងនៅក្នុងកាយហ្នឹងមានអីឬក៏ក្នុងដបកាយតទេដបហ្នឹងអញ្ចឹងយើងខ្ញុំគិតថាមានខ្យល់នៅខ្យល់ចាអញ្ចឹងចុះយើងអាចផ្ទេរខ្យល់ពីកាយមួយទៅកាយមួយបានដែរអត់ផ្ទេរខ្យល់ណាផ្ទេរដូចយើងចាក់ទឹកពីកាយមួយអញ្ចឹងណាខ្ញុំគិតថាមិនអាចធ្វើបានទេមិនអាចធ្វើបានទេចាព្រោះអីមើលរកឃើញផងណាអញ្ចឹងយើងពិបាកមើលណាចាបើតែបើសិនណាយើងផ្ទេរទៅកាយទៅទេយើងដូចគ្នាអញ្ចឹងវាខ្យល់ពេញដូចគ្នាណាចាំពេញដូចគ្នាអញ្ចឹងវាកណាប់ផ្ទេរទៅក៏វាអត់ងាយស្រួលដែរចាចាឥឡូវដើម្បីនឹងឲ្យអ្នកគ្រូងាយមើលខ្ញុំអាចផ្ទេរខ្យល់ពីកាយមួយទៅកាយមួយបានអូលោកគ្រូមានវិធីដែរអាចផ្ទេរខ្យល់អាចមើលឃើញអញ្ចឹងហ៎មើលឃើញថាវាចេញពីកាយមួយចូលទៅកាយមួយបានចាធ្វើយ៉ាងម៉េចខ្លះអញ្ចឹងខ្ញុំយកកាយនេះមួយណាចាខ្ញុំដាក់កាប់ចូលទៅក្នុងទឹកនេះចាក្នុងទឹកខ្ញុំដាក់កាប់ដែរត្រង់ចឹងនៅក្នុងកាយនោះមានអីមានខ្យល់ព្រោះអត់ឃើញទឹកចូលផងអត់មានទឹកចូលទេណាចាដាក់លិចដាក់យ៉ាងម៉េចមិនឲ្យទឹកចូលបានទេចាអញ្ចឹងខ្ញុំយកកាយមួយទៀតបេនេះចាណាដាក់ជាមួយទៅក្នុងទឹកអាប៉ុន្តែឲ្យទឹកចូលហើយលោកគ្រូទឹកនេះអានេះមានអីនៅក្នុងហ្នឹងចូលក្នុងហ្នឹងសិតទឹកហើយអានៅក្នុងនេះមានទឹកណាចាអញ្ចឹងខ្ញុំផ្ទេរខ្យល់ពីកៅអាចូលទៅកៅបេចាហើយគ្រូអត់មើលឃើញថាខ្យល់ចូលយ៉ាងម៉េចណាឥឡូវខ្ញុំលើកអានេះបន្តិចមកណាគ្រូយកមាត់កៅខាងបេនោះបេនេះលើកចេញពីទឹកបន្តិចមកតែអត់ឲ្យផុតទេណាចាហើយយើងយកអាកៅអានេះដាក់ពីក្រោមវាហើយខ្ញុំបង្ហើបវាអ្នកគ្រូឃើញអីណាឃើញពពុះហ្នឹងពពុះអីពពុះខ្យល់ណាពពុះខ្យល់អញ្ចឹងខ្យល់ហ្នឹងគឺចូលទៅក្នុងកៅបេចាខ្យល់ចូលក្នុងកៅបេតែណាយើងធំធំផ្ទេរវាអាយុទៅយើងឃើញថាខ្យល់ចេញពីកៅអាចូលទៅកាន់កៅបេកាន់តែច្រើនចាអញ្ចឹងនេះគ្រូមើលនៅក្នុងកៅបេមានអីកៅបេទឹកចាប់ដើមចុះដងតិចហ្នឹងចុះចាប់ដើមហ្នឹងអាផ្នែកខាងលើដែលយើងអត់ឃើញហ្នឹងផ្នែកដែលអត់ឃើញហ្នឹងជាខ្យល់ហ្នឹងណាគឺជាខ្យល់ណាចាយើងមើលផ្ទេរទៀតទៅតែមើលផ្ទេរអស់ខ្យល់ពីកៅអាទេតែឃើញកពស់ទឹកនៅក្នុងកៅបេហ្មងការថយចុះទៀតតែថយចុះទៀតហ្នឹងណាអញ្ចឹងមានន័យថាបរិមាណខ្យល់ចេញពីកៅអាចូលកៅបេកាន់តែច្រើនណាចាអញ្ចឹងយើងអាចផ្ទេរវាហេតុអីមិនខ្យល់អាចពេលដែលគូបង្ហើបអញ្ចឹងណាគូតែខ្យល់ហ្នឹងលាយក្នុងទឹកណាមិនបានចេញមកនៅក្នុងកៅបេវិញអញ្ចឹងអញ្ចឹងខ្យល់វានៅក្នុងទឹកណាខ្យល់នៅក្នុងទឹកអញ្ចឹងខ្យល់វាមានហេតុអីបានជាមានដែកឡើងមកលើចូលមកក្នុងកៅបេអញ្ចឹងណាចាបាទអូអញ្ចឹងកាលណាយើងដាក់ខ្យល់ចូលទៅក្នុងដាក់ខ្យល់ចូលទៅក្នុងកៅទឹកគេរឿងក្នុងនេះណាក្នុងកៅបេនេះគឺសត្វតែខ្យល់វិញមានសត្វតែខ្យល់តែម្ដងអូគេមានន័យថាខ្យល់ក្នុងកៅអាបានត្រូវផ្ទេរទៅខ្យល់នៅក្នុងកៅអាបានត្រូវផ្ទេរទៅឲ្យកៅបេបានចាគេនេះគ្រូសួរថាហេតុអីបានជាខ្យល់ហ្នឹងអាចចូលមកបានណាចាបាទខ្យល់វាជាអង្គធាតុមួយដែរណាអង្គធាតុមួយដែរគេនិយាយកាលណាមាននៅក្នុងទឹកគឺវាតែងតែរត់ដំណើរណាទឹកបានបញ្ចេញដំណើរមកលើខ្យល់ហ្នឹងនេះធ្វើឲ្យខ្យល់ហ្នឹងស្រាលហើយមិនដែលឡើងមកលើបានបាទលោកគ្រូថាខ្យល់ហ្នឹងស្រាលអញ្ចឹងវាមានដងស៊ីតេតោជាងទឹកអញ្ចឹងហីលោកគ្រូបាទអញ្ចឹងដោយសារតែដំណើររបស់អង្គធាតុហ្នឹងហើយដែលធ្វើឲ្យអង្គធាតុដែលទឹកប៉ះនឹងវាទៅជាស្រាល
ចា៎អាណាស្រាលវាធ្វើឲ្យអង្គធាតុនេះតែជាមានដងតេតោជាងនេះចា៎អញ្ចឹងខ្យល់មានដងតេតោជាងអញ្ចឹងវាអាចឡើងមកលើឡើងលើបានហើយចូលនៅក្នុងកាយបានចា៎ខ្ញុំអាចសាកល្បងធ្វើតាមលោកគ្រូបានទេបើសិនខ្ញុំប្រើដបវិញណាដបមួយជាមួយកៅមួយសង្ឃឹមថាដបធំអញ្ចឹងមានខ្យល់ច្រើនណាចា៎អញ្ចឹងខ្ញុំជួយទឹកដល់លោកគ្រូនេះលោកគ្រូបង្ហើបតែយើងដាក់ថាយើងធ្វើម៉េចចាគ្រូបង្ហើបមាត់ញញខ្ញុំនឹងបង្ហើបមាត់ដបនឹងឲ្យចូលទៅក្នុងកៅក្រោមកៅមាត់កៅចាហើយយើងបង្ហើបវាតិចតិចមកចាអាផ្ដងអូនេះគ្រូគិតថាមានការពិបាកនៅក្នុងការផ្ទេរខ្យល់ហ្នឹងឯងដូចជាមិនមានការពិបាកឯងលោកគ្រូអត់មានការពិបាកឯងណាអូយឃើញលោកចូលច្រើននៅក្នុងដងចាចាខ្ញុំអាចធ្វើបានអរគុណលោកគ្រូចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានថាតើខ្យល់វាអាចទេបានដូចជាអង្គភាពដូចជាទឹកឬក៏អង្គភាពរៀងផ្សេងៗទៀតដែរអត់ចាបានអញ្ចឹងចា